តើអ្នកធ្លាប់សាកល្បង Gatsby Wax ទាំង4ប្រភេទនេះហើយឬនៅ Power and Spiky សម្រាប់មុខសក់ត្រង់បញ្ឈរនិងស្រួចស្រួច Ultimate and Sexy សម្រាប់មុខសក់បញ្ឈរនិងចេញជាដុំដុំ Made in Heart សម្រាប់មុខសក់រមូលដុំដុំបែប Harajuku Style Tough and Shine សម្រាប់មុខសក់បែបធម្មជាតិហើយភ្លឺរលោង3ជំហានងាយងាយជាមួយ Wax ញីឲ្យសពលើបញ្ឈរនិងរមូលដុំដុំ Gatsby សេរីភាពនៃមុខសក់ដែលអ្នកចង់បាន